អាយុដមអឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុទ្ធចូលរួមជាអធិបតីនៅក្នុងកម្មវិធីសំដែងសិល្បៈអបអសាតូខូបអនុសាវរីយ៍លើកទី65នៃការបង្កើតដំណែងតំណងការទូតកម្ពុជាចិននិងកម្មវិធីផ្លាស់ប្តូរវប្បធម៌ប្រទេសស្រស់ស្អាតខេត្តជំរោះពណ៌ប្រទេសចិនគឺជាមិត្តដ៏ល្អរបស់កម្ពុជាដែលបានចូលរួមគ្រប់គ្រងជំរុញនិងលើកកម្ពស់កិច្ចការគាំពីនិងអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិ ប្រមទាំងកិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាប្រកបដោយជ័យរាភិបនិងបដិយកម្មតាមរយៈក្របខណ្ឌទ្វេភាគីនិងពហុភាគីជាពិសេសក្នុងរយៈពេល73ទសវត្សរ៍ចុងក្រោយនេះនេះបាទតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់អាយ៉ាដមវង្សសីវិសិដ្ឋអุปនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីថ្លែងក្នុងឱកាសដែលអាយ៉ាដមចូលរួម G20 នៅក្នុងកម្មវិធីស្ម្ដែងសិល្បៈ អបអរសាទរគូបអនុសាវរីយ៍លើកទី65នៃការបង្កើតដំណាក់ធំងការទូតកម្ពុជាចិននិងកម្មវិធីផ្លាស់ប្តូរវប្បធម៌ប្រទេសស្រដ្ឋស្អាតខេតជ្រោះពពដែលរៀបចំឡើងដោយស្ថានទូតចិនប្រចាំនៅកម្ពុជានៅមជ្ឈមណ្ឌលពីពួរនិងសន្និបាតកោះពេជ្រនាល្ងាចថ្ងៃទី28ខែសីហាឆ្នាំ2023កន្លងទៅនេះដោយមានវត្តមានចូលរួមពីសំណាក់អាយ៉ាដំលោកជំទាវ ភញើកិត្តិយសជាតិនិងអន្តរជាតិសះនិស្សិតយ៉ាងច្រើនកោះកផងដែរក្រោយពីបានស្ដាប់សន្ទរកថាដ៏មានអត្ថន័យពោពេញទៅដោយភិទរភិបនិងសេចក្តីសមមនុសរីករាយរបស់អាយដោមវ៉ាងវិនធៀនឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមនិតចិនប្រចាំនៅកម្ពុជាអាយដោមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសេវិសតបានផ្ដាល់ជាកិត្តិយសដ៏ខ្ពង់ខ្ពស់ថ្លែងទៅកាន់អង្គពិធីថាចំណងតេកតងល្អ រាជរដ្ឋាភិបាលកម្ពុជានិងមិត្តចិនលើកគ្រប់វិស័យក្នុងនោះមានទាំងវិស័យបពធាសង្គមសេដ្ឋកិច្ចនិងនយោបាយគឺមានអាយុកាលដល់យូរណាស់មកហើយក្នុងសហសម័យនេះតំណែងតំណងមិត្តភាពដៃថៃក៏ត្រូវបានចាក់ឫសនិងកសាងឡើងក្រោមស្នាមព្រះហោះដ៏ថ្លៃថ្លារបស់សម្ដេចព្រះបរមរតនកោដ្ឋនរោដមសីហនុព្រះមហាវីរក្សត្រហើយបន្តមកក៏ត្រូវបានពង្រឹងនិងពងរឹតឲ្យកាន់តែស៊ីជម្រៅ នឹងក្របជុំជ្រយជាបន្តបន្តបន្ថែមទៀតក្រ ाम ការដឹកនាំដ៏ឆ្លៀសវៃនិងប៉ិនប្រសប់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាមួយថ្នាក់ដឹកនាំកំពូលកំពូលរបស់មិត្តចិនជាច្រើនចំនួនមករហូតទទួលបានវឌ្ឍនភាពដ៏គួរឲ្យកត់សម្គាល់និងបានបង្កើតនិងបង្កើនកលានុវត្តភាពព្រមទាំងផលប្រយោជន៍ផ្លែផ្កាទៅវិញទៅមកជូនប្រជាជននៃប្រទេសទាំងពីរបានយ៉ាងច្រើនឆ្លៀតក្នុងឱកាសនោះ អាយដាមអូបារដ្ឋមន្ត្រីប្រចាំការក៏បានមានប្រសាសន៍ថាប្រទេសទាំងពីរបានឆ្លៃទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ចង្វ្រជ្រោយលើគ្រប់វិស័យនៅឆ្នាំ2010និងឈានទៅបង្កើតក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការទ្វេភាគីខ្សែក្រវ៉ាត់និងផ្លូវនៅឆ្នាំ2017ដើម្បីជំរុញការតបជොបហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគជាពិសេសការតបជොបប្រជាជននិងប្រជាជននៃប្រទេសទាំងពីរ នឹងបានចាប់ផ្ដើមការកសាងសហគមន៍វិសនារួមកម្ពុជាចិននៅឆ្នាំ2019ផ្អែកលើមូលដ្ឋានគ្រឹះចាក់ស្រេះដល់រឹងមាំនេះហើយទៅប្រទេសទាំងពីរសម្រាប់បង្កើតនៅក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រកាលពីខែកុម្ភៈឆ្នាំ2023ដើម្បីចាប់យកកលានុវត្តភាពអភិវឌ្ឍឲ្យអស់សក្តានុពលនិងឲ្យការតែធុំធេងដោយផ្ដោតលើវិស័យចំនួន6រួមមាន1 កិច្ចសហប្រតិបត្តិការនយោបាយ2គុណភាពនិងសមត្ថភាពផលិតកម្ម3កសិកម្ម4ធមពល5សន្តិសុខនិង6ការផ្លាស់ប្តូរប្រជាជននិងប្រជាជនព្រមទាំងបានឯកភាពគ្នាបង្កើតច្រករបៀងសេដ្ឋកិច្ចថ្មីចំនួន2គឺច្រករបៀងម្ឆានិងអង្គរនិងច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យាអាយុដំបានបន្តថែមថា កិច្ចប្រជុំព្រឹត្តិកម្មសេរីកម្ពុជាចិនដែលចូលជាធរមានការ២ថ្ងៃទី១ខែមករាឆ្នាំ២០២៣រួចហើយនោះក៏បានក្លាយជាកាតាលីករយ៉ាងសំខាន់ក្នុងការជំរុញនិងគ្រប់គ្រងដល់ដំណើរចរន្តសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគជាពិសេសការគ្រប់គ្រងពីសំណាក់ប្រជាជនចិនលើកសិផលកម្ពុជាដោយជាអង្គផ្លែស្វាយចេកនិងមាននិងផលិតផលកម្ពុជាដទៃទៀត នៅក្នុងទីផ្សារចិនដែលបាននឹងកំពុងរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍវិស័យកសិកម្មនិងការនាំចិញ្ចរបស់កម្ពុជាដោយខាងនោះកិច្ចព្រមឆ្នាំ2022ទំហំពាណិជ្ជកម្មទ្វេភាគីសម្រាប់បានជាង11ពាន់លៀនដុល្លារសហរដ្ឋអាមេរិកហើយក្រုံးពង្រឹកឲ្យការដល់15ពាន់លៀនដុល្លារអាមេរិកឬចាត់ជាងនេះនៅឆ្នាំ2025ជាមួយគ្នានេះប្រទេសចិនក៏ជាប្រភពវិនិយោគដ៏សំខាន់របស់កម្ពុជាផងដែរ ក្នុងនោះសម្រាប់ឆ្នាំ2022ទំហំវិនិយោគចិនមានចំនួន1កណ្ដាសញ្ញា5000លានដុល្លារសហរដ្ឋអាមេរិកឲ្យកម្ពុជារំពឹងថាទំហំវិនិយោគនឹងកើនឡើងជាបន្តបន្ទាប់ស្របពេលដែលកម្ពុជាកំពុងតែយកចិត្តទុកដាក់ក្នុងការកែលម្អបរិយាកាសឲ្យកាន់តែអំណោយផលដល់ការវិនិយោគពីបរទេសសម្ដៅជំរុញកំណើនសេដ្ឋកិច្ចនិងបង្កើនការងារជាពិសេស លើកម្ពុជាជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែប្រសើរអាយឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការក៏បានគូបញ្ជាក់ផងដែរថាគម្រោងវិនិយោគសំខាន់សំខាន់របស់ចិននៅកម្ពុជាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការទ្វេភាគីជាពិសេសក្នុងក្របខ័ណ្ឌខ្សែប្រវត្តិនឹងផ្លូវមានដូចជា1ការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុ2ផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុផ្លូវលបឿនលឿនភ្នំពេញបាវិត នឹងភ្នំពេញសៀមរាបប៉ោយប៉ែតក៏នឹងលេចរូបរាងនេះពេលខាងមុខដែលនឹងចូលរួមលើកម្ពុជាការតរភ្ជាប់ពលសេដ្ឋកិច្ចក្នុងស្រុកបានមួយកម្រិតទៀត3អកាសញ្ញានឋានអន្តរជាតិសៀមរាបថ្មីលលើពីនេះមតចិនក៏បានជួយកសាងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តសម្រាប់វិស័យសង្គមវប្បធម៌ជាច្រើនក្រោមចំណុយអភិវឌ្ឍរបស់មតចិន ដែលបានរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជានិងលើកស្ទួយសុខុមាលភាពរបស់ប្រជាជនកម្ពុជាក្នុងនោះរួមមានពះហូបកិលាឋានជាតិមរតកដីជូមន្ទីរ8មត្តេភិបកម្ពុជាចិនខេត្តត្បូងឃ្មុំអាកាមន្ទីរ8មត្តេភិបកម្ពុជាចិនព្រះកុសមៈនិងជួយអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាទន្ទឹមនេះឯកឧត្តមក៏បានកត់សម្គាល់អំពីការរិះចំរើនឥតឈប់ឈរនៃការផ្លាស់ប្ដូរខាងវប្បធម៌មនុស្សជាតិ រវាងប្រទេសទាំងពីរຕົວយ៉ាងដំណ្នាទំនងវប្បធម៌ដែលចាប់ផ្ដើមពីការមកទស្សនារបស់ភ្ញៀវទេសចរចិននៅកម្ពុជាក្នុងចំនួនរហូតដល់ទៅជាង2លានអ្នកមុនវិបត្តិ COVID-19 ហើយកម្ពុជាសង្ឃឹមថានឹងអាចទទួលភ្ញៀវទេសចរចិន2លានអ្នកឬច្រើនជាងនេះដោយមុនវិបត្តិជំងឺ COVID-19 ក្រៃពីការបង្កើនជើងហោះហើរត្រង់បន្ថែមទៀតរវាងប្រទេសទាំងពីរជាងនេះទៅទៀតមិត្តចិន ក៏បានចូលរួមយ៉ាងពេញទំហឹងក្នុងការស្តារនិងអភិរក្សបេតិកភណ្ឌវប្បធម៌កម្ពុជាតាមរយៈការផ្ដាល់នៅគម្រោងជំនួយក្នុងការជួសជុលប្រាសាទចៅសាយទេវតាការជួសជុលព្រះបរមរាជវាំងនៅអង្គរគំពីនិងជួសជុលប្រាសាទព្រះវិហារនិងបេតិកភណ្ឌវប្បធម៌នានាជាច្រើនផ្សេងទៀតបន្ថែមលើនេះការຈັດបញ្ជូនផ្លាស់ប្ដូរនិស្សិតឲ្យបន្តការសិក្សានិងការបណ្ដុះបណ្ដាលធនធានមនុស្ស រោងវៀនប្រទេសទាំងពីរត្រូវបានកើតឡើងជាបន្តបន្ទាប់ស្របពេលដែលមានការបដិសមិនដណ្ដាលសះនិសិតកម្ពុជាក៏មានការរិះចំរើនឥតឈប់ឈរផងដែរអាយុដមឧបនាយករដ្ឋមន្ត្រីចាត់តុកវេទិកានេះជាវេទិកាប្រវត្តិសាស្ត្រមួយដែលអាចពង្រឹងទំនាក់ទំនងក្នុងក្របវិស័យរោងវៀនប្រទេសយើងទាំងពីរឲ្យកាន់តែរឹងមាំបន្ថែមទៀតក្នុងដំណាក់កាលនៃការធ្លាក់ចុះសេដ្ឋកិច្ចសកល ជាពិសេសក្នុងការផ្លាស់ប្ដូរនៅនីតិពនកម្មនយោបាយនិងសេដ្ឋកិច្ចសកលអាយដំបានផ្ទេរអំណាចគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមនិតចិនជាពិសេសអាយដំវ៉ាងវិនធៀនដែលបានខិតខំជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំឡើងរឹងមាំឡើងពីមួយថ្ងៃទៅមួយថ្ងៃនិងពីមួយឆ្នាំទៅមួយឆ្នាំ